ngày nay nhưng mà thưa ca co do cầm nắp và nhâm không xong tăng vào vô nào mà hỏi nè, cầm nắp mới nó cứ chưa cầm nắp pop crystal aurora, mẹ pop crystal aurora này cái nhôm xong mau bị ca đã với phá nó đã chỉ riêng rồi tất chỉ riêng rồi khai những từ chỉ tới cứ xong mau du không mình tên từ một bạn bây giờ pop chiên nè, rồi khi mà pop cái dương ai từ ban đo từ đập crystal aurora, chẳng bây giờ pop khi con mơ tới cái ban phải chỉ bay pon crystal aurora chiên này, chẳng được không bị ôm mới cái nhôm mà thưa ca bạc do mỏng nó tộc về tập buồn pop ban này riêng tộc mơ chẳng thời, rồi bậc khi mình rồi ca trong đã với phá khi ngay thưa ca mà đã được website nhưng mà đã để lên websiteคือមានខំ profile page គ្នាយើងចូលត្រាក់ទៅវិកលីផាមួយតែ145ទេដោយសារខ្ញុំលក់តម្លៃធូរៗគ្នាយើងអញ្ចឹងណាហើយទាំងអស់គ្នាសាក់ទីមើលថាខ្ញុំចូលបើកកន្លែងផ្អប់ Crystal Aurora ដើម្បីអីមូលហេតុគឺមានតែមួយកូដគ្នាយើងគឺចូលបើកយក skin Valentine ហ្នឹងឯងប៉ុន្តែមុននឹងចូលទៅបើក skin Valentine សូមចូលមក claim កន្លែងនេះបន្តិចគ្នាកន្លែងនេះគឺយើងគ្រាន់ធ្វើការ recharge ពេចទៅគឺយើងនឹងអាចទទួលបាន Crystal Aurora បន្ថែមណាហើយលើពីនោះគឺយើងទទួលបាន action របស់ Hanzo នឹងទៀតគឺខ្ញុំដាក់ធំតែ275ពេចទេគឺនឹងបានហើយអូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការបើកផ្អប់ Crystal Aurora ហើយចូលទៅ recharge ពេចមិនក៏ claim បាន Crystal Aurora បន្ថែមដែរអញ្ចឹងឥឡូវនេះសរុបទាំងអស់គឺយើងមានចំនួន 5000 ជាងអញ្ចឹងណាគឺវាប្រកបបាន2 skin ហ្មងគ្នាយើងហើយមុននឹងយើងចូលទៅកាន់ការបើកយក skin Valentine ខ្ញុំសូមមកប្រាប់ tip គ្នាយើងបន្តិចគឺមិនបើកកន្លែង skin Valentine យើងអស់តិចអញ្ចឹងណាអូខេអញ្ចឹងដោយសារតែ event skin Valentine គឺវាដូចទៅនឹង event skin collector ទូទៅតែមុននឹងទេដោយ event Valentine នេះគឺវាមានជាការ free ticket 2 ដងដូច event ធំទេដោយការ free ticket គឺហៅថា free token របស់គេហ្នឹងគឺមកជាមួយនឹងថ្ងៃដែលគេបញ្ចេញ event ហ្នឹងភ្លាមៗហ្មងអញ្ចឹងគាត់តែ event ហ្នឹងចេញភ្លាមគឺមាន free token ភ្លាមហ្មងណាអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលយើងអាចចូលទៅយក token ទាំងអស់ហ្នឹងបានហើយថាដើម្បីធ្វើការ complete យក token ទាំងអស់ហ្នឹងបាន full គឺគេតម្រូវគ្នាយើងធ្វើការចាយពេជ្រចំនួន500ពេជ្រទើបអាចបាន token full អញ្ចឹងណាហើយសូមបញ្ជាក់អ្នកគ្នាការចាយពេជ្រហ្នឹងគឺគេតម្រូវឲ្យចាយទៅក្នុង event Valentine ហ្នឹងតែមួយគាត់សិនយើងចាយនៅកន្លែងផ្សេងយើងបាន token ទាំងអស់ហ្នឹងទេអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំបានធ្វើការចាយចំនួន500ពេជ្រនៅក្នុង event ចាប់ skin Valentine អញ្ចឹងហើយយើងអាចធ្វើការដោះថាយក token នៅកន្លែង500តែមិននឹងបានហើយប៉ុន្តែគឺយើងនៅសោះថាមួយទៀតដើម្បីប្រកបយក full token វាហ្មងណាដោយថាមួយហ្នឹងគឺគេតម្រូវយើងធ្វើការទិញ Starlight ហើយប្រើប្រាស់ Starlight ទើបយើងអាចទទួលបាន2 token បន្ថែមទៀតតោះឥឡូវយើងចូលទៅទិញ Starlight ទាំងអស់គ្នាដើម្បីយក token ទាំងអស់ហ្នឹងអញ្ចឹងណាដោយ Starlight ជាទូទៅតម្លៃវាត្រឹមតែ300ពេជ្រទេគ្នានឹងទទួលបាន Starlight មួយហើយបើគ្នាយើងណាចង់ដាក់ពេជ្រដើម្បីយកមកទិញ Starlight ហ្នឹងគឺគ្នាអាចធ្វើការដាក់ពេជ្រនៅ Valkyrie Store បានដល់គ្នាចំណាយត្រឹមតែ$4.25សេនទេគ្នាយើងនឹងទទួលបានដល់ទៅ312ពេជ្រដោយ312ពេជ្រគឺអាចទិញ Starlight ធម្មតាបានមួយហើយបើចង់បាន Premium នេះយើងដាក់999ទៅគឺបានដល់ទៅ761ពេជ្រណាហ្នឹងគឺបាន Starlight Premium ហើយតោះអញ្ចឹងដោយសារតែមិញហ្នឹងយើងបានធ្វើការទិញទៅលើ Starlight ហើយអញ្ចឹងអាកន្លែងថាដោះ quest យក full ticket របស់យើងក៏បានដូចគ្នាដែរអញ្ចឹងកុំឲ្យចាំយូរយើងធ្វើការចូលទៅ claim ទាំងអស់គ្នាបន្ទាប់ពី claim អា ticket ហ្នឹងហើយគឺយើង complete ចូលមក claim មកកន្លែងនេះផងកន្លែងនេះគឺយើងអាចធ្វើការ claim បាន300 Crystal Aurora វិញបន្ទាប់ពីយើងធ្វើការទិញក៏ដូចជាប្រើប្រាស់ Starlight ហើយយើងទៅកន្លែង Starlight នេះគឺដូចបាន free អញ្ចឹងណាចាយ3ពេជ្រទិញ Starlight តែគឺយើងអាចទទួលវិញបានដល់ទៅ300 Crystal Aurora ហើយ Crystal Aurora គឺយើងយកមកចាប់អាកន្លែង event Valentine ហ្នឹងដែរនេះគឺយើងនិយាយទៅគឺចំណេញកប់អូខេអញ្ចឹងកុំឲ្យចាំយូរយើងមកធ្វើការបើកយក skin Valentine ហ្នឹងហ្មងទៅហើយដើម្បីកុំឲ្យវីដេអូនេះវិញខ្ញុំមកធ្វើការបើកយក10ត្រហ្មងអញ្ចឹងណាដោយក្នុងវីដេអូនេះខ្ញុំមកធ្វើការចាយ Crystal Aurora សុទ្ធដោយសារតែមិញគឺយើងបានចាយ500ពេជ្រដើម្បីដោះថាយក token ហើយអញ្ចឹងសល់ប៉ុន្មានទៀតគឺយើងចាយ Crystal Aurora ប្រកបយក skin ហ្នឹងហ្មងទៅហើយសម្រាប់គ្នាណាដែលចង់ចំណេញគ្នាយើងមិនបើកយកភ្លាមៗដូចខ្ញុំទេគឺវារៀងខាតអញ្ចឹងណាបើចង់ចំណេញគ្នាយើងអាចធ្វើការបើកមួយថ្ងៃម្ដងបានដោយសារតែក្នុង event មួយហ្នឹងគឺគេធ្វើការ discount 50% នៅកន្លែងបើកម្ដងអញ្ចឹងណាអញ្ចឹងទៅដល់មក3ថ្ងៃភ្លាមគឺយើងចូលមកបើកថ្ងៃម្ដងមកដឹងតែចំណេញមកគ្នាយើងបើកពីថ្ងៃ1នឹងរហូតដល់ថ្ងៃទី28ហ្នឹងទៅដោយសារតែថ្ងៃទី28ហ្នឹងគឺជាថ្ងៃដែលគេចិត្តដល់ event ហ្នឹងទៅវិញអញ្ចឹងណាអញ្ចឹងសល់ប៉ុន្មាន point គឺយើងបើកយកសរុបហ្មងទៅគឺវាអស់ពេជ្រតិចគ្នាយើងអស់ខ្ទង់ត្រឹមតែ2000ពេជ្រជាងទេនឹងបាន skin Valentine មួយហើយតែបើគ្នាយើងចាប់យកភ្លាមៗដូចខ្ញុំអញ្ចឹងអាចនឹងអស់3000ពេជ្រជាងអញ្ចឹងណាហើយបើសួរថាតើត្រប្រហែលដងទើបអាចឲ្យយើងគ្រប់ point បាន skin Valentine មួយហើយនេះខ្ញុំអត់សូវច្បាស់ដែរតែការត្រហ្នឹងគឺវាអាចពីចន្លោះពី75ទៅ80ត្រឯនឹងគ្រប់ point ដល់យក skin Valentine ហ្នឹងមួយហើយថាយ៉ាងច្រើន80ត្រចុះគ្នាយើង80ត្រគឺនឹងទៅគ្រប់ point បានហ្មងអូខេមិនហ្នឹងឥឡូវទៅនិយាយចុះនិយាយឡើងគឺយើងបើកបានគ្រប់ point ដល់យក skin Valentine មួយហើយដែលក្នុងវីដេអូនេះខ្ញុំនឹងធ្វើការដល់យក skin Valentine order មុនណា skin Lancelot គឺខ្ញុំចាំបើកថ្ងៃមួយតាមក្រោយចឹងទៅនិយាយរួមទៅ skin Valentine ឆ្នាំនេះគឺស្អាតប្លែកខ្លាំងមែនតើគេយកដោយសារតែបើយើងនិយាយពី point វាគឺស្មើនឹង point skin collector ណាអញ្ចឹងបើអត់ស្អាតទេបើគាត់ជា player ជេរហុយដីទៀតហើយខ្ញុំឆ្លាញ់ skin order នឹងជាងគេគឺឆ្លាញ់កន្លែង effect ultimate នោះគឺអាកន្លែងហ្នឹងពេលរៀន ultimate ទៅគឺឃើញ order នឹងឆររំជាមួយនឹង hero Lancelot ហ្មងណាគឺចេញជាគូហ្មងមើលទៅគឺប្លែកភ្នែកម្យ៉ាងដែរដោយសារតែមិនអាចឃើញ skill effect ណាដែលធ្វើមកប្លែកអញ្ចឹងណាតែមើលតែបាន skin Valentine order ប៉ុណ្នេះហើយដឹងតែអង្គុយ pick order គ្រប់វគ្គដែរហើយយើងអ្នកនេះអញ្ចឹងគាត់ថាវីដេអូយើងហ្នឹងដូចជាមានតែប៉ុណ្្នឹងទេបើសិនគ្នាមានតម្រូវការចង់ដាក់ពេជ្រដើម្បីទិញ Starlight ក៏ដូចជាចាប់យក skin Valentine order ជាមួយ Lancelot នេះអីគ្នាអាចធ្វើការចូលដាក់ពេជ្រនៅ website នៅ Valkyrie Store ខ្ញុំបានដោយ link website គឺមាននៅក្នុង comment នឹងក្រោមបើមិនអញ្ចឹងទេគ្នាយើងអាចចូលតាម link website នៅក្រោម profile page នៅ Valkyrie នឹងបានណាជួយវីដេអូយើងនឹងមានតែប៉ុណ្្នឹងទេអរគុណដល់អ្នកគ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់